ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាគឺថាថ្ងៃនេះគឺអីវ៉ាន់បានចូលកំងប្រហែលថ្ងៃមុនគឺទៅមកដល់គឺនេះពុកម៉ែបងប្អូនពូតមីក្រូហ្នឹងឯងពុកម៉ែបងប្អូនបាសយើងគឺបើអត់មានគូតមីក្រូអត់មានអីហើយគឺចាប់ហើយចឹងគឺយើងខ្វះគឺយើងត្រូវតែកំងថែមហើយក៏អរគុណពុកម៉ែបងប្អូនផងដែរដែលបានស្រឡាញ់ចូលចិត្តធុងបាសរបស់កូនក៏កំងនឹងកក់យកទៅលេងមានកម្មវិធីមានអីនឹងឲ្យបងប្អូនហើយសម្រាប់លេខទូរស័ព្ទតាក់ទង call សួរផ្ទាល់ឬមួយក៏និយាយរឿងតម្លៃបាសឬមួយក៏ទីតាំងអីអាច call មកតាមលេខទូរស័ព្ទ0 97 55 33 154គឺប្រព័ន្ធមិត្ត phone ហ្នឹងហើយបងប្អូនគឺអាចតាក់ទងបានគឺ call មកគឺចំលេខរបស់លោកឪពុករបស់ប្អូនស្ទាបបាសហើយហ្នឹងហើយបងប្អូនហើយនេះគឺចំនួនមួយគ្រាប់ទៀតគឺយើងត្រៀមនឹងចាប់ចូលមីក្រូឲ្យវាគ្រប់ទាំងអស់ដើម្បីឲ្យបានខ្ទួហ្នឹងហើយបងប្អូនទៅមើលតែម៉ែម៉ែថាមិនទៅអត់សូវលឺអត់សូវអីហ្នឹងខ្ញុំមើលតឡើងអីហើបបាសរោងការបាសណាណីម្ដង កុំឲ្យថាអត់សូវលឺហ្នឹងហើយបងប្អូនហើយវីដេអូរបស់បងអូនក៏មានតែប៉ុណ្ណេះបងប្អូនអត់មានអីច្រើនទេហើយនេះគូតមីក្រូដែលបងអូនកំងគឺប្រភេទPA បងប្អូនក្រុមហ៊ុន POYO អានេះ page ស៊េរីថ្មីកម្លាំងវ៉ាត់វា100វ៉ាត់150វ៉ាត់ហ្នឹងហើយបងប្អូនហើយវីដេអូរបស់បងប្អូនក៏មានតែប៉ុណ្្នឹងដែរបងប្អូនជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណច្រើនបងប្អូនដែលបានមើលវីដេអូនេះ។